អុកស្ដាយវិជ្ជបករជរុកដល់3ទូទាំងពិភពលោករោគជំនោលជាង1លានដុល្លារបានស្លាប់បាត់បង់ជីវិតហើយប្រទេសអាហ្វ្រិកខាងត្បូងវិជ្ជបករជរុកញីដល់3លបៃមានឈ្មោះថាភីកាសូដែលបានគូគំនូរប្រហែលជា500ផ្ទាំងបានស្លាប់នៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងនៅអាយុ8ឆ្នាំដោយការពីថ្ងៃទី6ខែមិនិលឆ្នាំ2024កន្លងទៅជរុកដល់ចេះមួយក្បាលនេះបានទទួលមរណភាពហើយ នេះបើតាមការប្រកាសរបស់លោកស្រី Joan Nicholson ដែលជាម្ចាស់ជ្រុកញីមួយក្បាលនោះផ្ទាល់យោងតាមកសារ Dilemma ចញខ្សែការពីពេលថ្មីថ្មីនេះបានដល់ស្រងសំដីម្ចាស់ជ្រុកបានថ្លែងថាលោកស្រីមានការសោកសៅជាខ្លាំងដែលបានបាត់បង់ Picasso ដែលជាជ្រុកដ៏មានតេបកុសលនិងកម្របំផុតប៉ុន្តែយើងក៏បានដឹកដែលថាវាបែបមិនសល់ຕົកនៅជីវិតដ៏សោកសាន់និងភាពខុសគ្នាដ៏ជ្រាលជ្រៅ ដែលភីកាសូបានធ្វើលោកស្រីចននីលេសិនដែលជាម្ចាស់ជ្រុកនៃប្រទេសអាហ្វ្រិកខាងត្បូងបានយកភីកាសូពីកន្លែងសັດតាឃាតក្នុងខែឧសភាឆ្នាំ2016នៅពេលដែលភីកាសូមានអាយុ4សប្តាហ៍ចាប់តាំងពីពេលនោះមកអ្នកស្រីបានចាប់ដើមបង្រៀនភីកាសូឲ្យចេះគូលើផ្ទាំងកំណាត់ដោយតាមពោះដោយធ្វើជាជក់សម្រាប់ភីកាសូដែលខំជាប់នឹងថ្មនេះ Picasso មានភាពល្បៃល្បាញខ្លាំងជាអន្តរជាតិនៅក្នុងឆ្នាំ2016 2ឆ្នាំក្រោយមក Picasso បានក្លាយទៅជាជ្រុកដំបងគេបងអស់ដែលទទួលបានកិត្តិយសជាមួយនឹងការតាំងពិព័រសិល្បៈទូល ដែលលើកទី1បានប្រារព្ធធ្វើឡើងនៅរដ្ឋធានីខេបឆោនប្រទេសអាហ្វ្រិកខាងត្បូងពលមាញ់ឆ្នាំក្រោយមកការងារសិល្បៈរបស់ភីកាសូត្រូវបានដាក់តាំងបង្ហាញនៅចក្រភពអង់គ្លេសច័ន្ទបារាំងអាលម៉ង់និងហូឡង់ឯឆ្នាំ2021កំណូររបស់ភីកាសូដែលមានចំណងជើងថា World and Free ត្រូវបានដាក់លក់ឲ្យអ្នកប្រមូលតាំងពីប្រទេសអាលម៉ង់ក្នុងតម្លៃរហូតដល់25,000ដុល្លារអមេរិក ដែលជាកំណត់ត្រាពិភពលោកសម្រាប់ស្នាដៃសិល្បៈបង្កើតឡើងដោយសត្វនៅក្នុងឆ្នាំដដែលនោះពីកាសូត្រូវបានធ្វើរោគវិនិច្ឆ័យថាមានជំងឺរលាកស្នាមយោងតាមសេចក្តីថ្លែងការណ៍លើកេហៈទុំពួររបស់ពីកាសូបានរីកាថាសុខភាពរាងកាយរបស់គាត់បានចុះខ្សោយយ៉ាងឆាប់រហ័សនៅក្នុងខែកញ្ញា2023នៅដើមខែតុលាពីកាសូបានខ្វិនដែលបណ្ដាលមកពីជំងឺនៃឆ្អឹងខ្នង ខាងក្រៅកាន់តែធ្ងន់ធ្ងរដោយសារតែជំងឺរលាកសន្លាក់រំរាយតែទីបំផុតភីកាសូក៏ត្រូវទទួលមរណភាពនៅក្នុងអាយុ8ឆ្នាំដើមខែមិនិនាសូមចូលរួមសោកស្ដាយ